លោកម្ចាស់មកអស់ហើយមែនទេអ្នកទាំងអស់គ្នាជាមន្ត្រីជាន់ខ្ពស់របស់រាជការមេញពេលដែលខ្ញុំទៅផុតអ្នកទាំងអស់គ្នាត្រូវជួយជ្រោមជ្រែងព្រះរាជកិច្ចរបស់ព្រះអង្គដោយកាលពីមុនចឹងធ្វើយ៉ាងណាឲ្យនយោបាយថ្មីសម្រាប់ជាស្ថាបពនៅពេលដែលខ្ញុំស្លាប់ទៅខ្ញុំថ្វាយបពរព្រះអង្គជូនពរអស់លោកលោកចាស់ចាស់និយាយថាម៉េចតើគ្នាចាំទេចាំហើយចាំជាការល្អលោកចាស់ចាស់កុំយកចិត្តទុកដាក់អីសម្រាប់ទៅណាព្រះអង្គលោកចាស់ចាស់លោកចាស់លោកចាស់លោកចាស់យ៉ាងម៉េចទៅហើយលោកចាស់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 យ៉ាងម៉េចទៅហើយលោកចាស់លោកចាស់យ៉ាងម៉េចទៅហើយលោកចាស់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 ព្រះអង្គលោកម្ចាស់ចាំងពេលនេះស្លាប់បាត់ទៅហើយកាលពីឆ្នាំ1582ថ្ងៃទី20ខែ6កម្ពុជាមហាមន្ត្រីទី1ចាំងជីចិនបានលាចាកលោកនេះគាត់បានលាចាកនយោបាយថ្មីរបស់គាត់និងប្រទេសជាតិដែលគាត់ស្រឡាញ់ចិត្តទីបំផុតចាំងជីចិនអាយុ58ឆ្នាំបន្ទាប់ពីចាំងជីចិនទទួលមរណកាលទៅរាជការដែលទើបតែមានភាពរឹងមាំធូរធារផ្នែកសេដ្ឋកិច្ចក៏ចាប់ផ្ដើមចុះខ្សោយព្រះរាជាប្រមដល់លោកមហាមន្ត្រីរាជការចាងចេញសៀវទទួលព្រះរាជបញ្ជារាជបញ្ជាព្រះមហាសត្យានីរាជបញ្ជាព្រះអង្គលោកម្ចាស់ចាងជីចិនបម្រើរាជការ10ឆ្នាំមានស្នាដៃធំធេងចំពោះរាជការរហូតដល់ធ្លាក់ខ្លួនឈឺហើយក៏បានលាចាកលោកនេះសូមព្រះមហាក្សត្រយានីទាំងពីរនិងព្រះអង្គមានការសោកស្ដាយយ៉ាងខ្លាំងសម្ដែងនៅទឹកចិត្តគោរពនិងកោតសរសើរដល់ខ្ពង់ខ្ពស់បំផុតហើយត្រូវប្រទានឋានៈចាំងជីចិនជាព្រះគ្រូជាមហាមន្ត្រីជាន់ខ្ពស់ជាមហាមន្ត្រីស្លូតត្រង់ទៀតផងព្រះមហាសត្យានីទាំងពីរបានប្រទានប្រាក់សុទ្ធ500ដំឡឹងកណាត់សូត្រ30កៃម្សៅ50ថាងប្រេង200នីលព្រះអង្គប្រទានប្រាក់សុទ្ធ700ដំឡឹងកណាត់សូត្រ50កៃម្សៅមី80ថាងហើយប្រេង300នីលទៀតផងព្រមទាំងធ្វើតាមប្រាថ្នារបស់លោកម្ចាស់ចាងមានព្រះរាជានុញ្ញាតរាជានុញ្ញាតបញ្ជូននឹងដង្ហែសពចាងជីចិនត្រឡប់ទៅស្រុកវិញព្រមទាំងបញ្ជូនកងទ័ពសេនាប្រចាំវាំងចំនួន500នាក់ដើម្បីការពារតាមផ្លូវរាល់ការចំណាយធ្វើបុណ្យខាងរាជការជាអ្នកទទួលខុសត្រូវទាំងអស់នេះគឺជាព្រះរាជបញ្ជា Yes.
ទុំគុំចាងជីងសៀវសូមអរប្រគុណព្រះមហាសត្យានីទាំងពីរអរប្រគុណព្រះអង្គអរប្រគុណព្រះមហាសត្យានីអរប្រគុណព្រះអង្គលោកចាចាងលោកចាចាងលោកចាចាងលោកមហាមន្ត្រីលោកមហាមន្ត្រីមិនគួរលោកទៅចោលពួកយើងយ៉ាងនេះទេលោកមហាមន្ត្រីក៏បានទៅណាលោកមហាមន្ត្រីលោកមហាមន្ត្រីជីជីកងមកយឹតបន្តិចហើយការធ្វើដំណើរទៅជាងលីងវែងឆ្ងាយណាស់សំលោកម្ចាស់ទៅតាមសម្រួលចុះសំលោកម្ចាស់ទៅតាមសម្រួលចុះសំលោកម្ចាស់ទៅតាមសម្រួលចុះកំរើនកំរើនសៃសានកំរើនកំរើនឈប់សិនឈប់សិនកំរើនកំរើនអើកំរើនមើលអើតើតើអូក្រមតើអូនគេលាក់ទឹកត្រអងជួយខ្ញុំម្ចាស់លាក់ទឹកខ្ញុំម្ចាស់ផងព្រះអង្គព្រះអង្គព្រះអង្គជួយខ្ញុំម្ចាស់ផងជន់ណាលំម្ចាស់ចាងឲ្យមែននេះហាមន្ត្រីទាំងឡាយប្រចាំដំណាក់ទាំង18ក្នុងរាជធានីទទួលព្រះបញ្ជាពីព្រះអង្គជួយដំណើរដល់ខាងមុខរាជវាំងមន្ត្រីទាំងឡាយមានការជឿចាប់សោកស្ដាយបំផុតណាម្នាក់ម្នាក់យំដូចជាស្លាប់ឪពុកម្ដាយយ៉ាងអញ្ចឹងក្រាបទូលតើណាយំខ្លាំងជាងគេផងប៉ាវ
វ៉ាងកួកួងអ៊ីចិនម៉ៅឈីជីកួងព្រមទាំងចាងស៊ីវៃអូមូលហេតុអីទៅគេអ្នកគេធ្វើពុតទេប៉ិនមិនតែចាងជីចិនស្លាប់តែមន្តីទាំងឡាយភាកចានគឺចាងជីចិនជាអ្នកបណ្ដោះបណ្ដាលតែប៉ុណ្ណោះទេក្រាបទូលឲ្យយកប្រិយមជារបស់យើងតែងតាំងចាងស៊ីវៃជាមហាមន្ត្រីទី1ក្រាបទូលអាប៉ាលោកម្ចាស់អាប៉ាលោកម្ចាស់ឯងតអគ្នាធ្វើអីនោះលោកម្ចាស់ពួកយើងលើកថាព្រះអង្គមានបរិបញ្ជាតែងតាំងលោកម្ចាស់ជាមហាមន្ត្រីទី1ពួកយើងទាំងអស់គ្នាសូមអបអរលោកម្ចាស់អបអរលោកម្ចាស់ពួកឯងធ្វើនេះក៏ព្រោះតែចង់បានប្រាក់លើកទឹកចិត្តតើមែនទេហ៎មែនទេពួកឯងម្នាក់5ដំឡឹងក៏ចុះណាអរគុណលោកម្ចាស់អរគុណលោកម្ចាស់ក្រឡាមកក្រឡាមកលោកម្ចាស់សាររបស់លោកមហាមន្ត្រីលីជឺសំជួបយើងបាននិយាយហើយអ្នកណាក៏យើងមិនជួបដែរបានឈប់សិនឲ្យគេចូលមកចុះបានលីជឺសំគ្រប់លោកម្ចាស់ក្រឡាមកក្រៅពីពួកយើងបានទទួលដំណឹងថាលោកម្ចាស់ទទួលដំណែងជាមហាមន្ត្រីទី1មកយើងទាំងអស់គ្នាបានរៀបចំពិធីជប់លៀងជូនលោកម្ចាស់តែលោកម្ចាស់ថាមិនចាំបាច់ទេហើយពួកយើងក៏មិនហ៊ានមកដែរតែលោកនេះឲ្យមកហើយតើគឺពួកគេទាំងអស់គ្នាគឺពឹងពាក់ឲ្យខ្ញុំយកពាក្យមួយដើម្បីមកជម្រាបលោកម្ចាស់ហ្នឹងណាពាក្យអ្វីទៅលោកម្ចាស់ជាមហាមន្ត្រីទី2 5ឆ្នាំមកហើយធ្វើពុតធ្វើថ្លង់ធ្វើកឥឡូវនេះដល់ពេលដែលលោកម្ចាស់ដកដៃចេញពីស្រោមហើយដកដៃចេញពីស្រោមស្អីតាមយើងស្មានណាចាងជីចិនស្លាប់បាត់ទៅគឺមានតែព្រះអង្គទេដែលលួចអស់ប្រតិយនោះមិនបានជាអញ្ចឹងលោកម្ចាស់នៅចាំទេកាលពីឆ្នាំទី6ក្រោយពេលដែលព្រះអង្គឡើងសោយរាជព្រះអង្គគឺព្រោះតែសោយស្រាលេងសោយជាមួយនឹងទាសានៅក្នុងរាជវាំងតាមច្បាប់របស់ព្រះអង្គលេងសោយនៅក្នុងរាជវាំងគឺមន្ត្រីនៅខាងក្រៅគឺមន្ត្រីស៊ើបសួរមន្ត្រីឈឺឆ្អាលប៉ុន្តែលោកម្ចាស់ចាំមិនត្រឹមតែឈឺឆ្អាលទេហើយរកទាសាថ្វាយព្រះអង្គទៀតផងក្នុងនាមជាព្រះអង្គប្រទេសមួយទាំងមូលត្រូវស្ដាប់តាមការមន្ត្រីរៀបចំគឺជារឿងអាម៉ាស់ប្រភពខ្លាំងណាស់បញ្ហានេះវាដូចជាជ្រុលបន្តិចពិតមែនហើយតែរឿងនេះមិនអាចបន្ទោសចាងជីចិនបាននោះទេតានៅព្រះមហាសត្យានីទាំងពីរខ្ញាល់ចង់បញ្ឈប់តំណែងព្រះអង្គតែតាមព្រះអង្គម្ចាស់លូចាងជីចិនទេដែលជាអ្នកបញ្យល់ដល់ព្រះមហាសត្យានីកុំឲ្យធ្វើដូច្នេះនោះហើយគឺជាបញ្ហាសំខាន់ខ្ញុំយល់ថាការនងគឺព្រះអង្គថ្វាយបង្គំនៅខាងមុខតំណាក់ធំអង្វរព្រះមហាសត្យានីកុំបញ្ឈប់តំណែងព្រះអង្គតែព្រះមហាសត្យានីក៏មានព្រះសវណ្ណីមិនសប្បាយប្រទីគឺក្រោយមកចាងជីចិនគឺជាអ្នកអង្វរព្រះមហាសត្យានីរឿងនេះបានកន្លងលោកយល់យ៉ាងម៉េចដែរខ្ញុំនេះតាមយល់ណាព្រះអង្គគឺមិនសប្បាយប្រទីចំពោះចាងជីចិនគឺមិនមែនថាចាងជីចិននោះស្លាប់ទៅបានគឺរឿងនេះគឺត្រូវចប់ទេមើលទៅគឺព្រោះតែព្រះអង្គប្រកាសជាទូតបញ្ជីចំពោះចាងជីចិនហើយទោះយ៉ាងណាព្រះអង្គក៏នៅក្មេងដែរមន្ត្រីរាជការទាំងឡាយសុទ្ធតែជាមនុស្សរបស់ចាងជីចិនចង់ទូតបញ្ជីស្មានថាងាយណាស់ទៅមែនទេលោកម្ចាស់និយាយនេះខុសហើយរឿងតំណោះទាំងអស់នេះគឺមិនមែនទៅតាមមួយថ្ងៃឬក៏ពីរថ្ងៃនោះទេដូចជាតកតជាបណ្ណាក៏ដោយក៏នៅក្រោមពលឺថ្ងៃក៏មានរឿងអីដែលមិនរលាយទៅជាទឹកនោះ
មន្ត្រីទាំងអស់នោះមិនថ្ងៃថ្ងៃចង់គំនុំជាមួយនឹងចាងជីចិនយូរហើយនេះហើយគឺជារឿងសំខាន់វាសាច់ទៅលើព្រះអង្គតែប៉ុណ្ណោះទេទេបើតាមខ្ញុំយល់រឿងនេះគឺមិនមែនស្រាច់ទៅលើព្រះអង្គនោះទេគឺស្រាច់ទៅលើមហាមន្ត្រីទី1របស់ព្រះអង្គព្រោះថាព្រះអង្គគឺមានព្រះតម្រិះណាច់ឆ្លាស់ជាមួយនឹងចាងជីចិននោះបាត់ទៅហើយឈប់មកទៀតទៅចាងជីចិនជាមន្ត្រីមានគុណសម្បត្តិធំធេងណាស់ឯងកុំនិយាយព្រិះព្រះចេញទៅវិញទៅចេញទៅវិញទៅហើយបិទមាត់ឲ្យជិតណាស់អសោរបស់យើងមិនដែរព្រះអង្គឡៃអសោរនេះស្អាតណាស់ចំណែកនាងស្អីក៏អស្អីក៏ស្អាតដែរណ៎ហាណែរបស់នេះយើងប្រទានឲ្យតនាងណាអរព្រះគុណព្រះអង្គមកមិនមើលអូបងប៉ែព្រះអង្គចុះមកក្រានទូលព្រះអង្គទុំគុំយកសារមកថ្វាយព្រះអង្គទុំនឹងចុះក្រានទូលព្រះអង្គដំណាក់ស៊ីឡាំងគឺជាកន្លែងសម្រាប់ព្រះអង្គទតរិទ្ធិសារនិងដោះស្រាយកិច្ចការសំខាន់ផ្នែកកងទ័ពមិនអនុញ្ញាតឲ្យនរណាចូលមកដល់ងាយងាយទេតាមមាននរណាគេចូលមកទាស័យបាញ់មិញនេះណាអូនាងនេះមកសុំផ្លិតពីយើងឯតាធ្វើយ៉ាងនេះមិនកើតទេឡាយពហររបស់ព្រះអង្គមិនត្រូវឲ្យទៅគេផ្ដេសផ្ដាស់ឡើយលុតទៅវិញចុះតើក្រាបទូលចៅសុវ័យសូមក្រាបថ្វាយបង្គំព្រះអង្គកន្លងឡើងមកអរព្រគុណព្រះអង្គចៅសុវ័យយើងតែងតាំងលោកទទួលតំណែងជំនួសចាងជីចិនជាមហាមន្ត្រីទី1តើលោកយល់យ៉ាងម៉េចដែរអរព្រគុណព្រះអង្គទូមង្គមមិនភ្លេចគុណព្រះអង្គចង់ដើរតួនាទីមហាមន្ត្រីទី1ទូមង្គមនឹកឃើញរឿងមួយនឹកឃើញរឿងអីទៅព្រះអំណាចសាច់ទៅលើព្រះអង្គទេការងារគឺសាច់ទៅលើដំណាក់ទាំង6តែប៉ុណ្ណោះអំណាចសាច់ទៅលើព្រះអង្គអញ្ចឹងគេបានន័យថាម៉េចអ្វីដែលទូមង្គមនិយាយនេះគឺមានហេតុផលណាស់បើសិនជាប្រងដេញដល់ទូមង្គមទូមង្គមមិនហ៊ានបកស្រាយឡើយលោកនិយាយមិនចោះមុននេះគឺចាងជីចិនទទួលតំណែងជាមហាមន្ត្រីទី1កាន់កាប់កិច្ចការជំនួសប្រងគ្រប់យ៉ាងមន្ត្រីទាំងឡាយមានការភ័យខ្លាចចាងជីចិនផ្ទុយទៅវិញមិនសូវជាខ្លាចព្រះអង្គប្រមាណនោះទេលោកចង់និយាយថាចាងជីចិនប្រើអំណាចរបស់ខ្លួនការទូលប្រងយើងទទួលក្រុងរាជជាង10ឆ្នាំហើយកិច្ចការជាច្រើនមិនយល់កិច្ចការជាតិឬចាងជីចិនប៉ុន្តែព្រះអង្គមានព្រះជន្ម18ព្រះវស្សាទៅហើយចាងជីចិនព្រោះតែថ្វាយសិទ្ធិរបស់គាត់ឲ្យទៅព្រះអង្គប៉ុន្តែគេមិនត្រឹមតែធ្វើដូច្នេះទេបែរជាកត់ត្រានៅកំហុសរបស់ព្រះអង្គថែមទៀតផងក្រាបទូលនិយាយទៅប្រះទូបង្គំប្រមាថដល់ព្រះអង្គទូបង្គំគួរតែស្លាប់ក្រឡាមកអព្រះគុណព្រះអង្គលោកនិយាយទៅមើលតែយើងគួរទទួលអំណាចអ្វីទៀតចាងជីចិនកាន់កាប់អំណាច10ឆ្នាំមិនមែនថាមានគុណលើរាជការតែសត្រូវរបស់គេច្រើនណាស់សត្រូវរបស់គេសុទ្ធតែជាអ្នកមានអំណាចនឹងមនុស្សក្នុងរាជវង្សនៅក្នុងរាជធានីក៏មានដែរហើយអ្នកទាំងនោះមិនសប្បាយចិត្តនឹងគេខ្លាំងណាស់ដូច្នេះហើយព្រះអង្គកាន់កាប់អំណាចទាំងនេះអ្នកទាំងនោះប្រកាសជាត្រេកអរណាស់បាននេះថាម៉េចនឹងព្រះអង្គនៅចាំទេបញ្ហាកាន់ទុករបស់ចាងជីចិនចៅជី
អូយ៉ាងសិញទាំង5នាក់ត្រូវពីនេះនឹងដាក់ទណ្ឌកម្មយ៉ាងណាទៅសុំទ្រង់ព្រះតម្រិះយើងចាំជាដំបូងត្រូវរកយុទ្ធធរឲ្យអ្នកទាំងអស់នោះឲ្យអ្នកទាំងអស់នោះត្រឡប់មកកាន់ទីនេះវិញមានមនុស្ស2នាក់បើមិនចាត់ការទេអ្នកទាំងនោះក៏ប្រកាសជាមិនត្រឡប់មកវិញទេតែយល់ទេព្រះអង្គបានណេថើមន្ត្រីផ្នែកច្បាប់បាងកងកងនិងមេតបប្រចាំអ៊ូចៅឈ្មោះថាជីជីងកងទូលមកគុំយល់ពីព្រះតម្រិះរបស់ព្រះអង្គហើយឥឡូវនេះមួយកាន់ច្បាប់មួយកាន់កាប់កងទ័ពប្រចាំរាជធានីបើមិនចាត់ការទេព្រះអង្គប្រកាសជាត្រូវពួកគេគំរាមណាពេលដែលទូលមកគុំទៅវិញទូលមកគុំនឹងប្រមូលមនុស្សដែលទុកចិត្តបានដើម្បីធ្វើការប្តឹងពួកគេទាំងអស់នោះធ្វើឲ្យប្រចាំបន្តិចទៅលីទេសូមព្រះអង្គទុកប្រទេសចុះព្រះអង្គព្រះអង្គព្រះអង្គព្រះជាយាដល់ពេលផ្សោតហើយចិត្តដល់ពេលផ្សោតហើយអូឆាត់ទៅមើលមើលសូមអបអរបានបត្រាមួយហើយអឺអាឡានីយើងខ្លាយទៅជាបិតាហើយសំអាយកូននេះថ្ងៃក្រោយខ្លាយទៅជាព្រះអង្គឆ្លៀសវៃអោះមិនមែនទេសំខាន់ទៅទៀតគេត្រូវមានចិត្តល្អមានចិត្តមេត្តានេះជាការពិតហើយម្ចាស់អូនកូននេះធំឡើងប្រកបជាមានអនាគតល្អចិត្តមេត្តាលោកគ្រូចាន់តែតប្រយោជន៍ដល់បន់នៅក្នុងនាមជាអ្នកក្រងរីងមិនត្រូវមានចិត្តមេត្តាដូចជាមនុស្សស្រីទេព្រះអង្គមានបន្ទូលត្រឹមត្រូវហើយកាលពីឆ្នាំទី6មន្ត្រីទាំងឡាយជំទាស់លោកម្ចាស់ចាំបន្តការងារមិនទៅកាន់ទុកបើមិនមែនព្រះអង្គមានព្រះតម្រិះប្រទានទោសដល់អ្នកទាំងនោះសភាពការក៏មិនអាចទប់បានដែរក្រាបទូលមែនហើយបើតាមកិច្ចការនេះបត្រាចាត់ការបានល្អមន្ត្រីទាំង5នេះគឺប្រហែលជាធ្វើឲ្យខកការពិចារណាមិនយ៉ាងទៀតនៅកណ្ដុងគឺយើងមិនទាន់គិតបានវែងឆ្ងាយដល់ឡើយលោកមហាត្រីកិច្ចការរួចរាល់ហើយនៅរួចរាល់ហើយទៀតបានយកទៅថ្វាយព្រះអង្គភ្លាមទៅព្រះអង្គមន្ត្រីទៅនេះបានប្តឹងវាងគក់គង់ហើយនឹងឈីជីគង់ក្រាបទូលពួកគេប្រឹងពីរឿងអីប្តឹងវាងគក់គង់ថាគេប្រើអំណាចរបស់គេប្រមាថដល់ព្រះអង្គហើយប្រើសិទ្ធិរបស់ខ្លួនជ្រើសរើសមន្ត្រីរាជការសុទ្ធតែជាមិត្តចាស់និងបាក់ពួករបស់ពួកគេរឿងលំអិតផ្សេងទៀតនោះគឺថារឿងលំអិតមិននិយាយច្រើនពេកទេគឺគ្រាន់តែពាក្យបាត់ប៉ុណ្ណឹងវាគ្រប់គ្រាន់ឲ្យវាងគក់គង់ត្រឡប់ទៅស្រុកវិញទៅហើយណាអមែនណារឿងដំបងឈិនជីគង់នោះយ៉ាងម៉េចដែរក្រាបទូលមន្ត្រីមួយចំនួនប្តឹងឈីគក់គង់ក្អេងក្អាងយកអំណាចរបស់ខ្លួនឯងយកប្រាក់របស់រាជការសាងសង់កងការពារយ៉ាងអត់ប្រយោជន៍ធ្វើឲ្យបងខាតប្រាក់របស់រាជការច្រើនណាស់ក្រាបទូលឡនណាមូលហេតុដែលប្តឹងវាងគក់គង់ហើយនឹងឈិនជីគង់នេះវាគ្រប់គ្រាន់ហើយណាលោកចេញបញ្ជាថាវាងគក់គង់ត្រូវទម្លាក់បនស័កបញ្ជូនត្រឡប់ទៅស្រុកវិញនៅឈិនជីគង់ធ្លាប់មានស្នាដៃលើរាជការមិនត្រូវពីនៃធនធ្ងន់ទេយើងបញ្ជូនគេទៅហ្វាំងអ៊ីគឺជាមេតំនៅកងចៅបានហើយទទួលព្រះរាជបញ្ជាចប់សិនការពិឆានទី6មន្ត្រីដែលជំទាស់ចាញ់ជាចិនបន្តការងារនៅរាជការនោះគឺត្រូវទទួលពីនៃបញ្ជូនទៅព្រំដែនលោកត្រូវតែអញ្ជើញអ្នកទាំងអស់នោះត្រឡប់មកវិញណាទទួលព្រះរាជបញ្ជា
ជាមកដល់ព្រះរាជបញ្ជាវាងកកកងត្រូវចោតប្រាអំណាចរបស់ខ្លួនជ្រើសរើសមន្ត្រីរាជការដែលជាប៉ាពួកនិងមិត្តចាស់របស់ខ្លួនតែយោងទៅតាមខ្លួនធ្លាប់ជាមន្ត្រីរាជការបម្រើរាជការយូរឆ្នាំព្រះអង្គត្រូវសម្រាលទោសបញ្ឈប់តំណែងត្រូវបញ្ជូនត្រឡប់ទៅស្រុកវិញនេះគឺជារៀបបញ្ជាទទួលរៀបបញ្ជាទៅទទួលព្រះរាជបញ្ជាជាជីកងមានស្នាដៃក្នុងការបង្ក្រាបសត្រូវអុកលុកត្រូវសម្រាលទោសតែត្រូវទម្លាក់បុណ្យស័កជាលោកមេតបប្រមុខជាមេតបប្រចាំនៅកងជើទទួលព្រះរាជបញ្ជាលោកចាស់ទាំងពីរយើងទាំងអស់គ្នានៅទីនេះចាំជួនដំណើរលោកម្ចាស់ទាំងពីរហើយណាលោកម្ចាស់ផាន់អស់លោកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាហើយតែយើងទាំងពីរពេលនេះបីដូចជាអ្នកទោះទៅហើយណាដើម្បីកុំឲ្យពាក់ព័ន្ធដល់អ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាឆាប់ត្រឡប់ទៅវិញចុះតាំងពីលោកម្ចាស់ចាស់ស្លាប់បាត់ទៅខ្ញុំក៏នឹកឃើញដល់ថាគង់តែមានថ្ងៃជប់ផ្ទះថ្ងៃនេះទេឥឡូវនេះខ្ញុំនឹងលោកម្ចាស់វាងត្រូវចាកចេញពីរាជធានីយើងទាំងអស់គ្នាគឺប្រហែលជាពុំមានលទ្ធផលល្អទេសូមប្រយ័ត្នប្រយែងផងចុះណាលោកមហាធលឹកលោកមកធ្វើអីហ្នឹងលោកម្ចាស់វាងលោកមិនតបឈីខ្ញុំមកដើម្បីជួនដំណើរអ្នកទាំងពីរតែប៉ុណ្ណោះទេណាណែលោកមហាធលឹកមិនខ្លាចពាក់ព័ន្ធដល់លោកទេខ្លាចស្អីទៅលោកម្ចាស់ចាងការដែលនៅរស់ចម្រាញ់នយោបាយថ្មីចំណែកលោកនិងលោកមេតបឈីក៏ឃើញដែរអ្នកដែលមកជួនដំណើរអ្នកទាំងពីរសុទ្ធតែជាអ្នកគ្រប់គ្រងនយោបាយថ្មីដែរមែនដែរទេហ៎ពួកយើងណាសុទ្ធតែជាមនុស្សជីកទុកតែមួយវាសនាតែមួយលោកមហាធ្លឹកសូមអញ្ជើញនិយាយគ្នាបន្តិចណាអញ្ជើញលោកមហាធ្លឹកជាសឺវ័យទទួលដំណែងជាមហាមន្ត្រីទី1អ្វីដែលគេធ្វើពិតជាខុសពីគោលបំណងរបស់លោកម្ចាស់ចាងមែនម្ដងនេះខ្ញុំនិងលោកម្ចាស់ឈីត្រូវបញ្ឈប់ពីដំណែងគឺជាសញ្ញាដ៏ខ្លាំងមួយហើយមើលទៅនយោបាយថ្មីរបស់លោកម្ចាស់ចាងប្រកាសជាទៅទូទាត់បញ្ជីជាមិនខាននោះទេណាមែនទេអ្ហ៎មែនហើយខ្ញុំក៏យល់ពីរឿងនេះដែរលោកមហាធ្លឹកលោកជាអ្នកដែលប្រអងទុកចិត្តជឿជាក់អ្វីដែលចាងសឺវ័យបានធ្វើនោះលោកត្រូវតែហាមឃាត់គេណាចាងសឺវ័យគេមិនហ៊ានទេប៉ុន្តែអ្នកហ៊ានគេនៅពីក្រោយណាលោកចង់ថាគឺព្រះអង្គព្រះអង្គពិតជាមកវិញហើយព្រះអង្គគឺលោកម្ចាស់ចាងជាអ្នកបណ្ដំម្ដាលតាំងពីតូចមកដោយពាក្យដែលគេនិយាយនៅជាមួយព្រះអង្គមិនធម្មតាទេលោកម្ចាស់វាងតាមពិតខ្ញុំដឹងពីរឿងនេះយូរហើយការពិតរវាងព្រះអង្គជាមួយចាងសឺវ័យមានអ្នកនាំសារម្នាក់ទៀតផងម្នាក់នោះគំនិតអាក្រក់យើងនឹងរកមធ្យោបាយដើម្បីចាប់ការវាណាតើបានទេលោកនិយាយម្នាក់នោះខ្ញុំក៏ដឹងដែរគេជាណាចាងឈិញមែនគឺចាងឈិញមែនគេពិតជាមនុស្សដែលខ្ញុំដកបណ្ដាលប៉ុន្តែវាជាចចកក្នុងព្រៃលោកមហាធ្លឹកបាទសិនជាឃើញរឿងនេះស្ទះត្រង់ណាត្រូវចាត់ការត្រង់នោះបាទមិនជឿទេនយោបាយថ្មីរបស់លោកម្ចាស់ចាងទៅបរាជ័យទាំងស្រុងហើយណា
កុំបារម្ភខ្ញុំបានគិតច្បាស់រួចទៅហើយលោកចៅវាងលោកត្រឡប់ទៅស្រុកលើកនេះឆ្លៀតពេលដើរលេងឲ្យអស់ចិត្តទៅប្រហែលជាយ៉ាងយូរ3ខែលោកនឹងត្រឡប់មកវិញដើម្បីមើលការខុសត្រូវរាជការទៀតផងណាខ្ញុំមិនសង្ឃឹមទេលោកម៉ាធ្លឹកអើយហេលោកមិនសង្ឃឹមតែគេមានសង្ឃឹមទោះយ៉ាងណាក៏ដោយពួកយើងមិនត្រូវឲ្យរាជការធ្លាក់ក្នុងកម្រិតគ្រោះថ្នាក់ទេលោកមហាធ្លឹកនិយាយយ៉ាងនេះខ្ញុំសូមបារម្ភទៀតហើយខ្ញុំសូមលាលោកមហាធ្លឹកសិនហើយណាសូមអញ្ជើញលោកចៅវាងលោកមេតបឈីសូមឲ្យបានសុខណាសូមលោកឲ្យបានសុខដែរលាហើយជួនចុះពីភ្នំទៅមានវាសនាយ៉ាងណាទៅលោកចាស់ណែលោកនិយាយទៅខ្លាធ្លាក់ខ្លួនឆ្កែធ្វើបាបអ្នកណាជាអ្នកឆ្កែខ្ញុំនឹកឃើញមនុស្សម្នាក់តែមិនដឹងថាត្រូវឬក៏ខុសទេអ្នកណាចាងឈិញហឹមខ្ញុំមើលដឹងយូរហើយចាងឈិញគឺចង់ដណ្ដើមឋានៈពីលោកម្ចាស់ខ្ញុំឮថាឥឡូវនេះគេនៅផ្ទះចាងសុវីញឹកញាប់ណាស់គេទាំងពីរអ្នករួមកំណត់ជាមួយគ្នាមិនមែនជារឿងល្អទេអាយ៉ាលោកមហាផ្លាក់ប្រយោជន៍មិនអីទេអរប្រគុណអូលោកថ្ងៃនេះមកទីនេះធ្វើស្អីដែរកាលពីខែមុនណាទុំគុំទោះតែអបអរសាទរព្រះមហាសត្យានីទើបតែបានចៅមួយហើយនេះហើយទុំគុំមកទីនេះប្រាប់ឈូឈានឲ្យគេយកក្រុមល្ខោនដ៏ល្អបំផុតមកសម្ដែងនៅបៃជិញហើយក្រោយពីយូឈានទទួលដំណឹងគេក៏ទៅចាត់ការរឿងនេះភ្លាមណាហើយក្រុមសម្ដែងល្ខោននេះពីស៊ូជើធ្វើដំណើរឆ្លងកាត់ថងជើថ្ងៃនេះមកដល់រាជធានីហើយទុំគុំបានរៀបចំរួចរាល់អស់ហើយជាការចៃដន្យមែនថ្ងៃស្អែកគឺថ្ងៃសែនភ្នោហើយក៏ជាថ្ងៃបង្គប់ខែប្របត្រាទុំគុំគិតថាការស្អែកឲ្យពួកគេមកសម្ដែងតើត្រង់នឹងព្រះតម្រេះយ៉ាងណាដែរអាម៉ានេះទៅហើយទៅមើលល្ខោនធ្វើស្អីទៅតែអោះមិនអីទេលោកបាននេះចាំរួចទៅហើយឲ្យពួកគេចូលវាំងមកក្រាបទូលលោកមហាផ្លឹកតើលោកឈ្មោះមែនទេនឹងក្រាបទូលទុំគុំអត់មានឈ្មោះអីទេមិញទុំគុំនៅខាងក្រៅត្រូវពលឺថ្ងៃយូរពេកចង់តែវិលមុខ
ហើយនេះហើយបានជាដើមមិនប្រយ័ត្នអញ្ចឹងណាក្រាបទូលរយៈពេល3ខែរាជការមានរឿងច្រើនណាស់ជាដំបងលោកម្ចាស់ចាំងស្លាប់បន្ទាប់មកគឺលោកឈឺធ្ងន់ពេលដែលបានជាបន្តិចម្ចាស់ស្ត្រីក៏បានប្រសូតបុត្រាឥឡូវនេះឲ្យលោកដាស់ចុះដាស់ឡើងពេញវាំងកំថាឡាយលោកចាស់ចំណាស់នេះទៅហើយបើទោះជាក្មេងអាយុ20ឆ្នាំក៏ស្ទើរតែទ្រាំមិនបានដែរតាមែនទេព្រះមហាសត្យានីលោកមហាផ្លាក់ផ្ងបើសិនជាយើងចាំមិនខុសទេលោកអាយុ65ឆ្នាំហើយមែនទេពេលវេលាកន្លងទៅលឿនណាស់យើងគិតថាពីពេលនេះតទៅលោកនៅក្នុងដំណាក់មើលតែបញ្ជីស្នាមកិច្ចការកប៉ិកកប៉ុកឲ្យកូនចៅទៅធ្វើទៅបានហើយព្រះមហាសត្យានីអាណិតដល់ទូមង្គមអរប្រគុណណាស់ប៉ុន្តែព្រះមហាសត្យានីថ្មីនេះទូមង្គមតែងតែវង្វេងទូមង្គមគិតថាទូមង្គមពិតជាចាស់ជារាជជ្រុលហើយទូមង្គមនឹងខ្លាចទៅជាបញ្ហាស្មុគស្មាញរបស់ព្រះអង្គមិនបានជាលោកគិតអញ្ចឹងពាក្យចាស់លោកពលថាក្នុងផ្ទះមានមនុស្សចាស់មានតម្លៃណាស់លោកម្ចាស់ចាងពេលនេះទៅបាត់ព្រះអង្គតែតែពឹងលើលោកព្រះមហាសត្យានីឥឡូវនេះទូមង្គមពិតជាអស់កម្លាំងក្នុងខ្លួនមែនអ្នកដែលអាចជួយព្រះអង្គបានគឺមានតែព្រះមហាសត្យានីទេយើងឯងក្រោយពីលោកម្ចាស់ចាងស្លាប់ទៅព្រះអង្គគ្រប់គ្រងការងារដោយអង្គឯងរយៈពេលប៉ុន្មានខែបន្ទាប់មកដូចជាឃើញមានរបៀបត្រឹមត្រូវពីមុនយើងដូចជាមានការបារម្ភតែឥឡូវនេះឃើញថាលោកម្ចាស់ចាងអប់រំបានល្អមែនទេទូមង្គមគិតថាកិច្ចការសំខាន់គឺត្រូវពឹងទៅលើព្រះមហាសត្យានីដែរលោកមហាផ្លឹកតើលោកបានលើអីខ្លះហើយនឹងថ្មីនេះរាជការបានកើតឡើងរឿងខ្លះទៅហើយត្រង់អត់ជ្រាបមែនឯងតើរឿងអីទៅឈីជីកងត្រូវបញ្ជូនទៅខាងក្រៅហើយតើគាត់ទៅណាកងជើពិតមែនតែជាមេតបប៉ុន្តែការងារការពារស៊ូជើដ៏សំខាន់នោះមិនមែនស្ថិតទៅលើគាត់ទេគឺមេតបផ្សេងជាអ្នកកាន់កាប់ម្យ៉ាងទៀតមន្ត្រីច្បាប់បាងគាត់កងក៏ត្រូវបញ្ឈប់ពីតំណែងដែរអេហេតុអីបានជាអញ្ចឹងក្រាបទូលមានពាក្យខ្លះទូមង្គមមិនដឹងថាគួរទូលឬក៏អត់ទេនិយាយមកចុះព្រះអង្គណាសោយរាជជាង10ឆ្នាំចាងជាចិនយកចិត្តទុកដាក់លើការងារធ្វើឲ្យប្រទេសជាតិខ្លាំងក្លារះបានសុខនយោបាយថ្មីមានការរីកចម្រើនឈីជីកងនឹងវាងគក់គងគេទាំងពីរសុទ្ធតែជាមនុស្សរបស់លោកម្ចាស់ចាងតែឥឡូវនេះលោកម្ចាស់ចាងទើបតែស្លាប់បាត់វាងសិវ័យក៏បញ្ចុះបញ្ចោព្រះអង្គមកឈប់ដំណែងគេទាំងពីរពេលនេះអ្នកណាក៏គេភ័យបារម្ភស្ថានភាពបែបនេះដូចជាឆ្នាំទី6នៃប្រជាឡុងជីងយ៉ាងអញ្ចឹងដែរក្រាបទូលហេតុអីបានជាអញ្ចឹងទៅវិញពេលនោះអតីតប្រជាប្រឈួនធ្ងន់មិនអាចដោះស្រាយកិច្ចការបានទេពេលនោះទាំងក្នុងទាំងក្រៅមានកៅកុងនិងមឹងឆុងរួមកំណត់ស្ទើរតែមិនឲ្យព្រះអង្គដោះស្រាយកិច្ចការទៅហើយកាន់កាប់រាជការទាំងស្រុងទៀតផងក្រាបទូលឥឡូវនេះទីចាត់ការរាជការគឺចាំងសុវ័យចុះក្នុងរាជវាំងជាអ្នកណាទៅរួមកំណត់ជាមួយគេចាងឈិញចាងឈិញ
គឺជាកូនចៅរបស់លោកទេក្រាបទូលម្នាក់នោះតាមពិតគ្រាន់តែជាអ្នកប្រចាំការមួយគ្រាន់តែជាអសន្តិចបន្តួចទុំគុំឃើញថាគេសកម្មការងារហើយនេះហើយក៏បញ្ជូនទៅខាងក្នុងដំណាក់ការងាររាជវាំងកាលពីឆ្នាំទី8ពេលព្រះអង្គសោយរាជ្យគេក៏ទៅជួយរៀបចំរាជការរបស់ព្រះអង្គមិននឹកស្មានថាឥឡូវនេះបីដូចជាចិច្ចចោះដែរនៅក្នុងព្រៃអញ្ចឹងលោកថាចាងឈិញជាមួយចាងសឿវៃរុំកំណត់គ្នាតាមមានផតតាំងទីតុងឆាងឲ្យដំណឹងនិយាយថាចាងឈិញក្រោយពេលចាងជាចិនស្លាប់ទៅណាលឹបលោលឹបលោទៅជួបចាងសឿវៃច្រើនលើកហើយនាំគ្នាទៅប្តឹងវាងគួរកងនឹងឈីជីកងទៀតផងហើយអ្នកប្តឹងទាំងនោះសុទ្ធតែជាកូនសិស្សរបស់ចាងសឿវៃម្យ៉ាងទៀតគ្នារបស់ចាងឈិញជាមួយនឹងចាងសឿវៃពិតជាត្រូវគ្នាខ្លាំងណាស់បន្តមកតាមមានកិច្ចការផ្សេងទៀតទេសំខាន់មាន2ទៀតមួយគឺសារពីហឺណានរបស់លីសយ៉ាវគេស្នើសុំតែងតាំងប្រជាធិការរបស់ព្រះរាជាតៃលីក្រាបទូលគេជិះណាចាំទុំគុំមើលសិនអាយ៉ាឈីវអ៊ីអូអូឈីវអ៊ីគឺចំនួននៅសានតុងអាយុ29ឆ្នាំក៏ប្រឡងជាប់ជាមន្ត្រីហើយក្រោយពេលព្រះរាជាស្រាវជ្រាវដឹងពីកំហុសរបស់គេក៏ដាក់ទោសទៅគេហើយអ្នកដែលទទួលចំនួនថ្មីនេះក៏បានបន្តកិច្ចការពីម្នាក់នោះតាំងពីនឹងមកប៉ុន្តែ2ឆ្នាំក្រោយមកកៅកងក៏មកឈប់ដំណើររបស់គេពេលដែលចាងជីជិនទទួលដំណើរជាមហាមន្ត្រីយល់ថាម្នាក់នេះជាមនុស្សគាត់បើហើយក៏ទទួលគេជាមន្ត្រីរាជការបន្តទៅទៀតទៅក្រាបទូលសូមទ្រង់ប្រាប់តម្រេះផងតិចចុះហេតុនេះហើយបានជាគេមានការងារធ្វើយ៉ាងនេះយើងលើកថាជឿអ៊ីនិងហៃយូនេះគេទៅពីណាជាមន្ត្រីប្រហាប់ប្រហែលនឹងគ្នាមកនេះក្រាបទូលហៃយូនៅរស់ទេទុំគុំអត់ដឹងដែរអញ្ចឹងណាលោកមិនជាទៅទីចាត់ការទីក្នុងឲ្យហៃយូគេមកមើលបើសិនជានៅរួងឲ្យពួកគេទទួលតម្លៃឡើងវិញទៅបើសិនជាចាំងជាចិនការនោះមានការជំទាស់យើងក៏យកមកប្រាការវិញណាលើក្រាបទូលមិនចាំទៀតណារីកសារបន្តទៀតមិនចាំបាច់ពិនិត្យអីតទៅទៀតនោះទេយើងលើថាថ្ងៃនេះគឺផ្កាសរសានហ្នឹងយើងឥឡូវទៅសួរអ្នកចំអិនអំពីបញ្ហាវិធីចំអិននំនោះលោកបានសួរគេហើយឬនៅទុំកុំសួររួចហើយនំចំអិនដោយអ៊ូយ៉ោឆាយអ្នកចំអិននោះមានជំនាញពូកែក្នុងការចំអិនបង្អែមយកបណ្ដូលផ្កាមកធ្វើជាគ្រឿងរួចហើយចិញ្ចាំជាមួយនឹងគ្រឿងផ្សេងផ្សេងលាយចូលគ្នាតែម្ដងថាម៉េចនោះគឺជាគ្រឿងអីខ្លះទៅហ៎ទូលបង្គំដឹងថានោះគឺជាគ្រឿងសម្រាប់បំពន់សុខភាពសម្រាប់ស្រីស្រីគឺអាចរសាសម្រស់តែមាននំចំណីមួយយ៉ាងគឺអាចយកមកថ្វាយព្រះអង្គសម្រាប់បំពន់ព្រះសុខភាពរបស់ព្រះអង្គបានត្រឹមត្រូវណាស់កាលពីថ្ងៃមុនក្រោយពេលដែលសោយកិរិយានេះទៅហើយគឺពិតជាមានប្រសិទ្ធភាពមែនហើយបន្តិចទៀតលោកតើឲ្យអ្នកចំអិននោះយកចំអិនឲ្យយើងមកផងណាទុំកុំបដិងថាឥឡូវនេះចុងភៅនោះចំអិនរិយាណាទេមិនបានជាអញ្ចឹងកាលនោះគឺចាងសឺវៃជាអ្នកបង្ហាត់បង្រៀនពួកគេលោកចង់និយាយអំពីចាងសឺវៃហ៎ក្រាបទូលចាងសឺវៃនៅហាន់ស៊ីជាអ្នកមានតាំងពីតូចមានគិតថែរក្សាគ្រប់បែបយ៉ាងគឺចាងសឺវៃប្រាប់ទៅចុងភៅរបៀបបំពន់សុខភាពគឺយ៉ាងណាឥឡូវនៅរាជធានីគេនិយមហូបថ្នាំមួយយ៉ាងហៅថាស្មៅដង្កូវសម្រាប់បំពន់សុខភាពតែសម្រាប់មនុស្សប្រុសមិនត្រឹមតែឲ្យមានសុខភាពល្អទេហើយព្រមទាំងបើឈាមថែមទៀតផងក្រាបទូលដើម្បីឲ្យបើឈាមទៅតែហូបនំលូសាំងនឹងតែម្ដងទៅទៅបានចាងសឿវៃកាប់ពីដើមក្មេងគឺពិតជាប្រកែសបាយមែនណោះអស្ចារ្យគុំគុំយល់ថាណែព្រះអង្គព្រះអង្គព្រះអង្គកាន់ទូព្រះអង្គលោកមហាថឹកពងប៉ាវនិងប្រាំសត្យានេះកំពុងយាងដំណើរមកទីនេះហើយពួកគេមកធ្វើអីអាយត្រង់ទៅវិញចាំយើងហៅឯងមកចាំមកលើទេក្រាបទូលលោកថាចាងឈិនជាអ្នកកំដរព្រះអង្គដោះស្រាយកិច្ចការមែនទេក្រាបទូលហេត
អីក៏លោកឲ្យគេទៅមិនមែនទុំគុំទេគឺព្រះអង្គចុចឈ្មោះម្នាក់នោះក្រាបទូលចំជាផ្ដេសផ្ដាស់មែនព្រះមេដាបត់ទៅតាមពិនិត្យឯកសាររួចហើយចាំយើងព្រះមេដាមកកសាសួននេះប្រសានណាមេដាពេលនេះទំនេរមិនរវល់នឹងកិច្ចការនៅខាងក្រៅចាំតែបត់យើងមេដាមកមើលការទេអើពួកគេចេញទៅវិញទៅនាំគ្នាទៅវិញទៅព្រះមេដាតាមានកិច្ចការអីដែរអាប៉ិនគ្មានកិច្ចការអីធំដុំទេយើងលើថាសភាពការមានការប្រែប្រួលបន្តិចមេដាក៏ចង់ដឹងដែរព្រះមេដាចង់ដឹងពីរឿងខ្លះសូមមានព្រះសវណ្ណីមកយើងលើថាដំណាក់ច្បាប់ដល់មនុស្សមែនទេក្រាបទូលហ្វាងកွားកងបានធ្វើអ្វីខុសនៅក្នុងសារបណ្ដឹងនោះបានបញ្ជាក់យ៉ាងច្បាស់អស់ទៅហើយគេបានធ្វើខុស6យ៉ាងក្រាបទូលតាបាត់មានអាចទៅដំណាក់សារជ្រាបពិនិត្យច្បាស់ហើយនៅអត់ទេមិនតាន់ពិនិត្យក៏បញ្ឈប់ដំណែងរបស់វ៉ាងកွားកងយ៉ាងនេះនោះដូចជាគេនិយាយអញ្ចឹងដាំចាប់ស្ដេចមួយម៉ាត់ចង់ចាប់ត្រូវតែស្លាប់ពីបណ្ដឹងទាំងនេះគឺមិនមែនចេះតែស្មានស្មានទេបានកងកងកាលពីនៅបុតនោះទើបតែបានសោយរៀងគេគឺកាន់កាប់ដំណាក់ជាច្រើនគេបានជ្រើសរើសមន្ត្រីដែលជាបពុះរបស់គេហើយម្យ៉ាងទៀតនោះគឺនៅពេលដែលគេកាន់កាប់អំណាចច្បាប់គេក៏ចាប់ផ្ដើមមានគំនិតកែប្រែយ៉ាងខ្លាំងហើយម្យ៉ាងផ្សេងទៀតនោះគឺក្រៅពីសម្ដីរបស់ចាន់ជីចិនអ្នកណាក៏គេមិនស្ដាប់ដែរបុតមានបន្ទូយ៉ាងណាគេគ្រាន់តែធ្វើការលួងលោមមិនឲ្យមន្ត្រីអនុវត្តទាំងស្រុងគេធ្វើនេះគឺផែនការរបស់បុនគឺធ្វើយ៉ាងណាអាចបានសម្រេចទៅមេតបជាជីកងបញ្ជូនទៅកងតុងជាកំណត់របស់អ្នកណាគេបាត់និយាយទៅនឹងគឺជាយោបល់ពីដំណាក់លោកមេតបហើយពួកគេនិយាយថាមេតបកាន់តំយូរពេកគឺមិនស្ដាប់តាមអាជារាជការទេហើយដូច្នេះហើយបុនក៏ដូរតំណែងរបស់គេតែម្ដងទៅក្រាមទូលចាប់បាត់មានដឹងថាមេតបមានទូនីតិយ៉ាងណាទៅគឺបញ្ជាកងតបប្រឆាំងកងតបសត្រូវអុកឡុកព្រំដែនការពីទឹកដីមែនហើយមេតបប្រមុខមានទួនាទីសំខាន់ណាស់ក្នុងនាមជាមេតបប្រមុខធំប៉ុណ្ណារីឯមេតបប្រងនៅកងចៅមានឋានៈតូចតាចឋានៈទាំងពីរមួយលើមេឃមួយក្រោមដីខុសគ្នាឆ្ងាយណាស់ជាជីកងជាកំពូលមេតបប្រមុខរបស់រាជការបាត់បែរជាឲ្យមេតបដល់ពូកែទៅចាត់ការជាមួយតាសមុទ្រពីរបីមែនទេនោះព្រឹកដូចជាយកផ្លិតទៅផ្ទះរួយអញ្ចឹងបងមិនទុកចិត្តជាមួយនឹងឈិនជីកងមិនបានចាំមិនទុកចិត្តគេព្រះមហាសត្យានីទុំគុំមិនគួរនៅទីនេះទេទុំគុំសូមរាជអនុញ្ញាតឲ្យទុំគុំចេញពីទីនេះលោកមហាផ្លឹកហ្វុងកុំអាចទៅណាការពិភាក្សាលើកនេះអត់ពីលោកមិនបានទេក្រាបទូលព្រះមេដាទ្រង់នៅចាំទីឆ្នាំទី4ក្រោយពេលដែលបុតសោយរៀងគឺមានបញ្ហាអៅរងារបស់កងទ័ពនោះយើងចាំមិនក៏បុតស្រាប់តែរំលឹកអំពីរឿងនេះព្រះមេដារឿងនេះមួយជីវិតរបស់បុនក៏មិនអាចភ្លេចបានដែរពេលនោះគឺលោកលីវៃនេះគឺព្រោះតែអៅរងានេះគឺធ្វើឲ្យរាជវង្សមានការអាម៉ាស់មុខបណ្ណាទៅពីមុនលោកតាលោកម្ចាស់លីគឺជាមនុស្សដែលញញឹមញញែមចិត្តនិចតាំងតែពីរឿងនឹងមកឃើញអ្នកណាក៏គេគោរពដែរគឺដូចជាជាពាក់បំណងរបស់អ្នកណាគេអញ្ចឹងឯចំណែកកូនរបស់គាត់លីកៅមួយថ្ងៃមួយថ្ងៃដល់ដង្ហើមធំហាក់ដូចជាខ្លាចនេះខ្លាចនោះគ្រប់បែបយ៉ាងទាំងអស់កាលនោះព្រោះតែអៅរងាធ្វើឲ្យកងទ័ពស្លាប់នៅប៉មការពារព្រះមេដាមានបញ្ជាធ្វើការស្រាវជ្រាវលម្អិតយើងក៏ចាប់ខ្លួនអ៊ូជីអ៊ីយកទៅប្រហារជីវិតអ្នកក្លាហានចៅរឿងនេះគឺរំលងទៅយូរមែនក៏ប៉ុន្តែនៅចំពោះមុខបុតយល់ថាគឺមិនទាន់ដោះស្រាយស្រួលបុននោះទេ
ព្រោះថាអ្នកដែលពាក់ព័ន្ធនឹងរឿងនេះគឺមិនតាន់រួចខ្លួនជាពិសេសគឺវ៉ាងថំគូមួយឆ្នាំក្រោយមកគឺត្រូវឡើងបនសាក់ថែមទៀតមេតបរងថាងវិនបែរជាទទួលទោសសំបីតតារបស់យើងលោកម្ចាស់លីវៃគឺមានរបស់យើងលីកៅក៏ត្រូវគេបន្ទោសដល់ថ្ងៃនេះដែរហើយនេះបាត់មានការសង្ស័យចំពោះរឿងនេះខ្លាំងណាស់ព្រះមេដាបាត់និយាយថាបញ្ជូនឈីជីគង់ចេញពីតំណែងចាស់គឺស្ដាប់តាមយោបល់របស់តំណាក់មន្ត្រីកងទ័ពមែនទេក្រាបទូលតាមពិតនេះជាព្រះតម្រិះរបស់ព្រះអង្គមែនទេទេមិនមែនជាកំណត់របស់បាត់នោះទេមិនមែនជាកំណត់របស់បាត់ហេតុអីបានជាបាត់ចង់សាររឿងលោកតារបស់បាត់ទៅវិញយើងលើថាអ្នកដែលផ្ដល់កំណត់នេះគឺជាកូនសិស្សរបស់ចាំងសឺវៃរឿងនេះបាត់មិនដឹងនោះទេបាត់មិនដឹងទេយើងដឹងលោកម្ចាស់ចាំងអប់រំបាត់យ៉ាងម៉េចខ្លះហេតុអីបានជានិយាយកុហកចំពោះមេដាយ៉ាងនេះព្រះមេដាសូមព្រះមហាសត្យានេះកុំខ្ញាល់អីបាត់ត្រាថ្ងៃនេះមេដាមកនេះមិនមែនចង់រករឿងបាត់ទេមេដាចង់រំលឹកបាត់អានអំណាចតែម្នាក់ឯងត្រូវតែប្រយ័ត្នសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត